ដែរគឺពួកខ្ញុំនាំកូនទៅលេង Easter egg hunt ចាដើម្បីអបអរសាទរពិធីបុណ្យ Easter ហើយក្នុងកម្មវិធីនឹងដែរមានឈ្មោះថា Westfield Easter egg drop ដែលជាទំនៀមទម្លាប់គឺជារៀងរាល់ឆ្នាំគឺគេតែងតែធ្វើឡើងដូចថាគេទម្លាក់ជា2វេនចាមានវេនពេលព្រឹកហើយពេលថ្ងៃត្រង់ហើយការទម្លាក់ហ្នឹងជាទូទៅគឺមានពងមាន់ចាដែលទម្លាក់ចេញពី helicopter ប្រមាណលើសពី30000គ្រាប់ចាហើយអញ្ចឹងឆ្នាំនេះក៏ធ្វើដូចគ្នាដែរចំពោះទីក្រុង Westfield នេះគឺមានការអភិវឌ្ឍច្រើនចាបច្ចុប្បន្នមកប្រៀបធៀបនឹងប្រហែលឆ្នាំកន្លងមកនេះហើយការដែលទៅមើលក្នុងកម្មវិធី Westfield Easter egg drop ហ្នឹងគឺជាលើកទី1របស់ក្រុមគ្រួសារខ្ញុំចាអញ្ចឹងមកចង់ដឹងមើលថាតើក្នុងកម្មវិធីនឹងមានអីខ្លះសូមតាមដានបន្តទៀតចាអូខេឥឡូវមកដល់កន្លែង egg drop ហើយមុនដំបូងស្មានតមកអត់តន់ណាតាមពិតគេចាប់ផ្ដើមម៉ោង12ចាហើយយើងកំពុងចុះឈ្មោះហើយ Yeah, we got it. Thank you over here. Okay, great. អូខេឥឡូវគឺចែកថងម្នាក់មួយដើម្បីទៅ Easter hunt ហើយក្នុងកម្មវិធីទាំងដែរគឺគេមានជិះ helicopter ដើម្បីទម្លាក់ពងមាន់ចាអូខេថ្ងៃនេះបទពិសោធន៍លើកទី1នាំកូនមកកន្លែងគេ Grand Park egg drop ហើយពួកខ្ញុំបានចុះឈ្មោះហើយកម្មវិធីគេម៉ោង12ចាបាន helicopter គេតម្លាក់ egg មកចាហើយឥឡូវនេះចាំមកតាមមកទាំងអស់គ្នាចាតាមតែព័ត៌មានខាងអ្នករៀបចំកម្មវិធីហ្នឹងគឺថាអ្នកចូលរួមជារៀងរាល់ឆ្នាំគឺមិនក្រោម5000នាក់អីចាហើយអញ្ចឹងទៅដូចឃើញស្រាប់ហើយមានមនុស្សច្រើនមែនតើដូចថាអ្នកខ្លះមានកូនមានអីអញ្ចឹងទៅនាំមកដូចថា Easter egg hunt នៅពេលហ្នឹងចាអញ្ចឹងមកតាមដានមើលបន្តទៀតចាចាក្នុងកម្មវិធីនឹងដែរគឺមានល្បែងកម្សាន្តច្រើនសម្រាប់កូនក្មេងលេងចាហើយក្នុងនោះដែរក៏មានការគូសលើមុខចា face painting ហើយកូនខ្ញុំគាត់ចាប់អារម្មណ៍នៅក្នុងការគូសមុខនឹងចាឥឡូវពងរងចាំចាSo 10,008, right? Yeah. It dropped from helicopter. So there's, I don't know if that many is in the helicopter, because okay. So many can fit in the helicopter, but okay. Really fun. ចាបន្ទាប់ពីកូនខ្ញុំគាត់គូមុខនៅហើយឥឡូវហ្នឹងគេប្រកាសថានៅសល់តែ5នាទីទៀត helicopter ត្រូវមកដល់ចាឥឡូវនេះពួកខ្ញុំកំពុងតែរកទីតាំងកន្លែងដូចថាកំណត់អាយុក្មេងៗនៅត្រូវឈរពីព្រោះកម្មវិធីនឹងដែរគឺថាអាយុកូនក្មេងដូចថា baby គេនៅឈរនៅទីតាំងម្ដុំណាចឹងទៅហើយអាយុពីប្រហែលដល់ប្រហែលដូចថា8ឆ្នាំ10ឆ្នាំឬក៏ប្រហែលចឹងទៅឈរទីតាំងកន្លែងណាចាឥឡូវពួកខ្ញុំមើលហើយឥឡូវសួរគេទៀតតាដើម្បីបញ្ជាក់ច្បាស់ឥឡូវនេះគឺពួកខ្ញុំរកទីតាំងឃើញហើយកន្លែងសម្រាប់កូនលីតាហើយកូនវីទ័រគឺគាត់ទៅឈរនៅចុងខាងនោះចាអញ្ចឹងមកតាមដានមើលបន្តទៀតចាឥឡូវនេះ helicopter បានមកដល់ហើយម្នាក់រំភើបណាកវីដៃកវីអីគ្រប់គ្នាចាហើយសូម្បីតែខ្ញុំហ្នឹងឃើញហ្នឹងក៏រំភើបជំនួសក្មេងៗដែរចាអលីតារំភើបហ៎មើលដល់អូបើតាមមើល
ចាដោយថាក្មេងៗគាត់រំភើបពេកនោះគេអត់តឲ្យឆ្លងចូលប៉ុន្តែមានក្មេងៗខ្លះចាគាត់តែឆ្លងខ្សែពៀនចូលត្រៀមទៅបាត់ហើយចាអញ្ចឹងមកតាមដានមើលបន្តទៀតចា Alright. Here we go. 1, 2, 3. Okay, just drop all your eggs! Come on, Oya. Get all the eggs. Oh. Just get all the eggs here, Rita. I can't see a thing, man. It's got 1,000 eggs. You're doing amazing! It's gonna fall! Go, Victor! Go! Go, Victor! Victor, look at it! I got my cat. មើលមើលទៅបានប៉ុន្មានទៅលើអូខេចុះលីតាបានប៉ុន្មានអាលីតាលើកបងកូនបានប៉ុន្មានអូខេមកកូនចាបន្ទាប់ពីក្មេងៗរើបានពងមាន់ដាក់ថង់ដាក់អីហើយឥឡូវហ្នឹងយើងតម្រង់ជួរដើម្បីចាក់ពងមាន់ហ្នឹងឲ្យគេវិញហើយគេឲ្យស្គរគ្រាប់ម្នាក់មួយថង់ចាហើយការតលេងហ្នឹងដែរគឺមុនដំបូងខ្ញុំស្មានតែមានដូចថាស្គរគ្រាប់ឯនៅក្នុងពងមាន់ហ្នឹងស្រាប់តែតាមពិតអត់ទេចាគឺពងមាន់ហ្នឹងទេដូចថាគេធ្វើឡើងដើម្បីក្មេងៗរើសសបាយចឹងទៅតោះមកបានយើងដូរយកស្គរគ្រាប់ចា Wait, go, wait. Okay, yes, go over there. Yes, keep moving. Okay. Have you hit that way? I'm on that though. Like one. Thank you. I got a bag for eggs. There you go. Thank you. We have to go back, Mom. Oh, go back. Oh, okay. Someone. Yeah. Oh, man, score got net tongue in it. Did you check your number? The number. What number? So you. How's the wine? It's okay. Ah, I'm more go than happy cho that I đó. got this. Alita sờ bài con. No, it's just normal egg hunting. Mommy, if we ever Thank you. can come here with more people like Alina, then we would. Then I would not. Take hand. Here, did it get colder? It got colder, didn't it? Get the light one $10. Okay. Mr. Blue Sky. Okay, pick one. Oh, okay. Or the south side. Whoa. Sub-Zero ice. And we will see you next year, I hope.
ចាសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូមួយនេះចាំជួបគ្នាវីដេអូក្រោយទៀតចា